ហើយអង្គរញ៉ាំដើរចេញប្រទេសមក4គីឡូទើបទៅដល់កន្លែងជាស្ដាយយើងមកនេះអត់មានទិញមកហូបទេអូខេរួចរើរួចរើពីគឺធ្វើគ្នាបានអត់ត្រាំដែរទៅប្រសើរញ៉ាំលំលំណាគាត់តែមកណាដាក់មកដែរទៅចាក់ទាំងអស់ក៏បានដែរប៉ុន្តែយើងត្រូវទៅរលាញ់ទៅមួយនេះជាអារម្មណ៍មួយរបស់មនុស្សចូលខ្លាំងលើពងភ្លៀងមករៀងព្រៀងប្រាក់ប្រាក់អត់ទាន់ខាងមែនតើនេះអត់ទេអត់ដល់ដើមអូឡយដេកលើទឹកហ្មងចឹងត្រីលបូនចឹងនេះអានោះអញ្ចឹងបាទបាយចាប់ចាប់លេងហើយដាក់សតអីផងហ៎ចាំមកផងទៀតណាហ៎អើជម្រាបសួរបងប្អូនទាំងអស់ស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទពេលនេះគឺខ្ញុំមកដំណើរមកប្រេនហើយស្អីអន្សាគឺបានស្ថិតនៅក្នុងភូមិអន្សាឃុំឃុំស្អីនេះឃុំចាត់ឃុំសុកចាត់ឃុំសុកចាត់ខេត្តកំពង់ធំជាតំបន់ភូមិជីដែរនិយាយយកអូបែរទៅទុកទៅហ៎ញ៉ាប់ប្រេមកទៅទុកឲ្យត្រូវបួនអូមកទឹកទីនេះហើយពេលនេះជិះតិចទេដែលគោដៅយើងលើកនេះគឺមកបបកត្រីដូច្នេះជុំម៉ូតូនៅទីនេះសិនជុំនៅធ្លាក់ខ្លាំងពេកធ្វើអស់យឹកណែអានេះគឺមុខម្ចាស់ផ្ទះគឺគាត់ញញឹមស្រស់មែនទែនបានឈឺមកលេងយ៉ាងច្រើនកោះកោបាទកែពុះខ្លាំងណាស់បាទតែលេងពូនលឺបត់ជុំយេកូនយងនិចពុកពីត្រាំពេកហ្នឹងតោបងប្អូនអបរស់ទីទាំងអស់គ្នាឥឡូវយើងដើរយ៉ាងវែងឆ្ងាយយើងកាត់ចការតឡងគេចការចាំទីគេនៅតែមិនទាន់ដល់ត្រើយនោះទេគឺឆ្ងាយគួរសមដើរមកចុកជើងហើយចុកស្មានេះស្ពាយឡើងចុកស្មាមែនតើនេះដើរទៅបានសម្រាប់មុនខ្ញុំថា2គីឡូតែជាក់ស្ដែង4គីឡូ4គីឡូវ៉ាវបងប្អូនយើងដើរចេញប្រទេសមក4គីឡូទៅដល់កន្លែងវិញយើងដើរចេញប្រទេសភូមិមកយើងត្រូវទៅដល់ព្រៃទៅព្រៃមកទៅដល់ព្រៃទៅដល់បឹងក្នុងព្រៃគឺកំពុងតែហត់នឿយហើយម្នាក់កំពុងតែលោរទើមិនក៏មិននៅជិះម៉ូតូមកហេតុអីក៏ត្រូវទុកម៉ូតូនៅទីនោះបើជិះម៉ូតូមកវាស្រួលបាត់ហើយប៉ុន្តែមានការបកស្រាយពីចិត្តក៏ថាកន្លែងដែលយើងទុកម៉ូតូគឺឆ្ងាយពីកន្លែងដែលយើងបបកយើងមិនអាចមើលឃើញយើងអាចនិយាយចង់ថាខ្លះចោលលួចចោលប្លន់អីចឹងទៅណាចឹងដើម្បីសុខភាពយើងមានតែទ្រាំដើរមកអញ្ចឹងទៅតែក៏ចិត្តដល់ហើយដែរហត់នឿយហត់នឿយហូចូលមកលុបអាងឹតហ្មងឥឡូវខ្ញុំរៀនប្រើអេមបងប្អូនរៀនថតអឹមគឺកំពុងតែចេះតិចតិចហើយ
កំពុងតែស្រាវជ្រាវសើបវាប៉ុន្តែដូចខ្ញុំថាដដែលអញ្ចឹងគឺតាក់ទងនឹងមិចវាស្រូបអសិលល្អទេកាមេរ៉ានេះវាស្រូបបែកងាងរយអញ្ចឹងក៏សូមអធិស្ឋានចំពោះសំឡេងស្ដាប់អសិលល្អប្រហែលទេខ្ញុំនឹងសេរីតិចទិញមិចទៀតស៊ីសៀងស៊ីមីដើម្បីទិញមិចអាមិចល្អ200បងប្អូន200ដុល្លារជាងហើយអាមិចធម្មតាទិញមកវាអត់សូវស្រូបល្អគឺទៅត្រឹម50 70អីទេមកណាហើយកាន់កាមេរ៉ានេះក៏ធ្ងន់ទៀតដល់ណាចិត្តស្ទឹងហើយបងមកស្ទឹងអានេះហ៎មកព្រាវបាក់ទៅដែរ6នេះអាយអូយសម្រាប់ហ្នឹងនេះតង់ទី1យើងសម្រាប់បន្តិចទៅម្ដងទៀតគឺដល់គួរដៅបណ្ដោយចាប់ទឹកអីបើកម្លាំងហ្នឹងអូហូបសមតោះហូបសមខ្ញុំ energy អូមកឆេះបាទបងប្អូននេះគេនេះណាគេដល់5កៅណាកាយបិណ្ឌ1អញ្ចឹងទៅមានអ្នកភូមិមិញសមមែនណ៎ដល់នេះសុំមកកាត់អីនោះណាសុំអត់លែងសុំនៅក្នុងតាមអ្នកទាំងប្រៃតាមមកអ្នកទាំងស្រុកបានត្រាមួយយ៉ាងតែថាតែដល់ត្រាជួបទៀតបងប្អូនអរគុណយើងបានមកដល់ហើយទេសភាពស្រស់ស្អាតខ្ញុំស្វាលមកធំដល់ធំណាស់ហើយថ្ងៃនេះប៉ុន្តែអីមែនណាចូលព្រៃគួរសមដែរហ្នឹងទីកន្លែងនេះគឺលក្ខណៈវាមានបឹងហើយស្លាំងហើយព្រៃសងខាងមើលទៅគឺព្រមបន្តិចនេះយើងកំពុងតែធ្វើការឈ្នួលខ្មាញ់ដើរដោយការដើរហ្នឹងហើយហ្នឹងមែនយូយើងទៅខាងច្រាំងមាត់ព្រៃហ៎បងខាងច្រាំងមាត់ព្រៃបាទយើងគាត់តង់មកជួមាត់ព្រៃអូតាមទៀតល្អដែរនោះកន្លែងកន្លែងនេះខ្ញុំត្រួសត្រាច់នោះនោះបងនោះដើរស៊ីមាត់ព្រៃហ៎បងអត់មានថប់ទេយើងយកទៅហាងទៅទីខាងខងជៀបខងបាត់ហើយអត់អោចិត្តអាហ្នឹងទៅដល់ហើយនឿយហត់ដើរមកដល់នឿយហត់អូខេនេះទីតាំងដែលយើងត្រូវបានស្នាក់នៅកន្លែងនេះអីនៅមាត់បឹងហ្មងមាត់បឹងហើយបងនេះរៀងត្រូវដែរត្រូវជីកណានោះចិត្តហើយនឹងឌីរះអីក៏ទៅរៀបចំបបកត្រីហើយហើយពួកខ្ញុំគឺរៀបចំមើលដោះខោដោះអាវក៏ដូចជាមើលសម្ភារៈផ្សេងផ្សេងដើម្បីយើងធ្វើការស្នាក់នៅទីនេះតែម្ដងសម្ភារៈដែលមិនអាចខ្វះបានចុះមានកន្លែងអត់តោះយប់នេះគឺខ្ញុំដេកអង្រឹងអត់យកតង់មកទេកំប៉ុងគេអត់បានដូរហងយកមកទៅអីយកអង្គរដើម្បីយើងយើងយកអង្គរមកដើម្បីយើងធ្វើបាយជ្រូកអានេះលែងមានអំបិលមានអីហើយផ្លិចដាក់អូនេះកែនៅសល់ខ្លះតែអត់អីទេយើងអាចរស់បានតែទោះជាណានៅក្នុងព្រៃអញ្ចឹងគឺអត់បញ្ហាយើងរកអស់រកអីបានអញ្ចឹងគឺទោះបីអត់កែអត់អីក៏ដោយយើងនៅអាចរស់បានជាក់ស្ដែងយើងមកនេះអត់មានទិញម្ហូបទេអាយុខ្ញុំសុំសរសើរបើអ្នកបបកមិនបានគឺយើងអត់មានអីហូបទេបងប្អូនបានមួយហើយនោះគ្នាយើងបានមួយហើយយោយោហើយរស់ហើយមនុស្សរស់ហើយអីយូយបានមួយហើយបានមួយអឺម្នាក់អកខោខោដូចឈួតអូនិយាយលេងនេះបងយ
nhẹ bay cá lên chạy mà đang chạy. Ê tôi cút mà lên đang mấy thìn kia hả? Tuột. Ồ đam tuột dễ nghe. Đam tuột. Bé nó cứ nâng tay cá lên tay tay. Chết chứ. Còn giống. Mua chẳng? Mua phi bay. Mua mặt bọn nó. Bay nè. Này, này chết nè. Hay. Nè trong thái đang phát nháy. Cái thơm hộp này chặt đến. Cần thêm cái flop. Cái đoàn cái xì. Ok. Rụi ra, rụi ra. Quay. Quay lịch. Quay đấy, cứu, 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 cứu. Mặc về. Bông bố này lời dân riêng trong tăng khá khá hay. Được thì nâng nơi nó tăng của nơi tháng nó. Thầy nhóm cứ xung ra nơi lên rừng trong rừng. Tại tôi trong đồng bố đây. Cứ trời tại trong bàn tay dân rộp lòng ở tôi khơi vì nâng bổn thì đam chơi vì rừng tiếp hay sụp trộp dân bạn nâng rộp lại trốn. Chẳng phải dân trời cả cồn chơi khá là mấy chấm nuôi. Xong bây giờ ăn rừng xong đi. Có khi em chọn được một tắc cứ sát hay khi em trai chơi mà khang đó trai tới chọn được cô chơi đâu thế nên cứ nhóm mà nước mà than đâu thì nên cứ tê sắp hiệp sát chăng sao cứ chỉ lệ nạ tê sắp hiệp tắc này không prai băng này không prai đài mình sau mình được mặc đó miên mà đài ạp sau mình trai hình chăng dừng lưu xâm lên gần cạp dùng tầng thang ngày rồi mà đó thì tê sắp hiệp u u ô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  đàm ơi, sụp tàn lan. Wow, so hot. Oh, mình cro. Wow, mình cro. ไปดับไตรในขณะไตรอ่ะไตรจบตักนึงป่ะ mà muốn là lấy cứ giúp hai bạn giúp hai đừng quên thằng con này lẹ bò nhom cháy tăng được lưu lộ đòi giúp rồi thì nhom thọt cô pro phong camera phong sập ngay này để thả camera nhom mua mình tập đi crop đấy rồi vì vì khôi áp đặt cái chỗ rồi để chăn sạ run bay bạn nhưng trao cô pro phong này phong camera tụt chập phong về là rồi cả thọt lở bờ blablabla lấy đi kia trăm tám bài rồi vậy còn đẹp lắm thì lên cục cát đây chẳng đến đi kia giờ cứ cầm phim phong phong hấp chế trà tràn trà thau đọt ao tròn răng dừng chung kia ấy ướt bị bắp rẽ mùi rẽ đại đại sừng tui mắm mịch ăn mau đi lên dây đam cơn môi cứ cơn ăn mau đi nghe này đồ thì tăng chồng ra ngay lần khám về
ខ្វាយអារម្មណ៍ខ្លួនខាងគាត់ខ្លាចឈៀងមកទេយកតន់ធ្វើមហូបឲ្យហូបដែរមកកូនបាយស្នេហ៍អត់ដៃយើងកាត់អានេះមកយើងយកស្គត់រុំវាឲ្យមានអាកម្មវាជាដឹងបាត់កៅនេះរុំរុំវាអូនេះទៅចេះមិនដល់អង្វិនវាដកអត់ចេញមកបើដកមកនេះអានេះធ្វើម៉េចអានេះដកទៅយើងរឹតរឹតទៅស៊ូយើងអាចបកបានណាបាទនេះយើងរុំកស៊ូហ៎បាទប៉ះធ្វើម៉េចឲ្យអានេះយកចេញយកអានេះចេញសិនកាត់តវិញមកយកត្រីទៅបឹងនេះតិចមើលតែទេជួជុលឌីអាយវ៉ាយបាក់ដងបកឲ្យនៅកែឆ្នៃទៀតណាតែចូលក្នុងវាលវិទូលរៀបចំរៀបចំធ្វើម្ហូបអូនេះទីហ្នឹងឯងគាត់សម្រាប់ចិត្តថាធ្វើស៊ុបបងប្អូនធ្វើស៊ុបត្រីស៊ុបត្រីទូនៅទីហែមដេនគឺធ្វើម្ហូបខែហ្នឹងមានក្មុងនេះក្មុងលើក្បាលហ្នឹងដាក់ទឹកក្រូចដាក់ទឹកក្រូចហ្នឹងដាក់ព្រមត្រីនេះឲ្យដាក់ទឹកត្រីមើលចាប់បបមកបានមែននៅនៅកសៅអាន2អេ3គេរាប់អេ2អីកលែងមួយដំដំនេះអាហ្នឹងមិន2ទេណាតែពេលខ្ញុំមកតឯងទៀតហ្នឹង2ទៀតទៅមួយដំហ្នឹងមួយទៀតអូចេះឲ្យ5អា5ដែរទៅកសៅមានលំលំណាកសៅបានតែមួយហ្នឹងបកអឺស្រះខ្លួនឯងហ្នឹងបានមួយតែអាថ្ងៃដែរបានមួយខ្ញុំអស់ហ្នឹងឯងតាក់ពុះហើយបានតណាអូតំងណាវាឡើងតើដាក់ក្រៅទៅតែចាប់ទាំងអស់ក៏បានដែរប៉ុន្តែយើងត្រូវការចាប់ខ្លង់ជៀនក៏បានដែរនេះយកអាចហ្នឹងបានវ៉ាវអូឆ្អិនណាស់ឆ្អិនហើយដាក់មកទៅយើងនិយាយបានហូបបាយបងប្អូនបាត់កាបាត់កាលឹបមិនមែនពងឯងជាអង្កែបឯងកៅជាអង្កែបហ្នឹងហ៎នេះមហូបមហាខ្ញុំឆ្អិនហើយខ្ញុំរួចខ្លួនហ៎ឡាយកូនវូយោថ្មីទៀតមកកន្លែមួយសិនដាក់ដបគិតប្រហើយដែរអូនឹងជាជីវិតជាមួយមនុស្សដូចបងវូអូបានគីតាវិញសบายស្មានអើយអាយយសบายចិត្តអូយកមកគីតាដែរតា iPad ហ្នឹងសំឡេងបានមកច្រៀងនឹងពីលេយកធ្វើត្រីញៀនគេក៏ជាអស់ជាតែបងខាងនេះថានេះចាំនេះទៅជិះតោះមកតោះនេះហូបបាយបងនេះយើងមកចិត្តមិនបានគួយខ្លះទេណាបាយមែនបងប្អូនអើយបាយមែនអត់មានកទេបាយយើងមានកន្លែងអង្គុយទេគឺយើងជានិតគ្នាហើយអញ្ចឹងខែនេះប្រហែលអេនេះបងប្អូននេះទំនើបជាងម្សិលមិញទៅទៅរលាញ់ទៅមួយរូបមកអូណូពីងពីងពីងយ៉ាងមកយើងបាត់ដូចនេះដូចស្ទឹកអត់ស្ទឹកណាអូស្ទឹកមកដាក់ចូលចាក់ទៅជាតិរយរយមែនបងប្អូនអារម្មណ៍ជាមួយនឹងត្រីតិចតួចអញ្ចឹងហូបឆ្ងាញ់ណាស់ឆ្ងាញ់មែនឲ្យតែរបស់តិចចាញ់ចាញ់ណាស់បាទហូបម្នាក់ប្រហែលបកអញ្ចឹងទៅអូឆ្ងាញ់ណាស់ខ្ញុំយកបកយកមកនេះជាអារម្មណ៍មួយរបស់មនុស្សណែតែគេជិះបកត្រីនោះនៅត្រី2កតុយក្បាលត្រី1ក្តាំងគ្នាទៅចុះអើបាយទៀតទៀតអឹមដូចខុសពីត្រីលក់តាមសាំងទៅលក់តាមសាំងផ្អែមណាហូបទៅខ្មឹះខ្មឹះមែនខ្មឹះខ្មឹះអាប់អាប់ហើយសោះសោះអឺសូមប្រាប់ឲ្យហើយហូបហើយលេងចាស់រៀងខ្លួនបាទបាយណាប៉ប៉ប៉ដាក់ដាក់ឡើងណាប់ទៅរ៉ែអឺគិតទៀត
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Nhằm tay cái đau đau. Ôn, nơi tôi nhầm bay nè bay nè bông bông. Pin rẽ chất y. Chúng tôi chênh xanh tí mượn mày ạ. Quỳ phật tài lên. Bây giờ ông bố đang phong cười phật tài. Mẹ dạ. Mới kẻ đang ra nào bố nó còn đấy, thay nhập bố. Mẹ đấy. Lời bây nè ấy. Lời cái ta. Ơi, ở đây, bố bố, phong ai bố trai. Trai. Trai tới kết tha. Chẳng đây đừng trong một đôi kia, đứng với mấy năm. Đôi, ba hai. Tại đo nâng, pra, ta kê ta gửi ăn mình tôi, mình tôi cho mùi tề. Nhưng lo đấy mà đôi kê, quay nhưng chết khóc kê đại. Đồ tăng hay bà, đồ thì tăng tăng. Một ô, cô dương đi chậm tê trời. Không cười lên chỗ ấy dưới đây, lên mong mát đi. Tập kia này. Cho khăn thế ông ôn, cho khăn. Trong thăng từng bố, lúc bác từng bố ấy nhỉ. บ่าวๆเลิกกระปุกเพียงมาเรียงเพียงแปรแปรอดต้นทางแม่นแท้เลยแต่จะมือสถานที่จะสลายไปอยู่บนติดเตียนแต่เรายังพอจับตามสลายบ่าวๆจำจุกนี้ไปปรึกนี่เต็มรองเด้อมาเจียงเข้มรีตรีสุดใดบ่าวๆตีลูกสะบันละต่างอักนี้มาจุกนี้ไปปรึกหรือก็จุกในวิดโอคราวจะทำบานในโอเครีตรีสุดใดบ่าวๆ อรัญญ์สู่บ่าวๆทั้งอักนี้สวัสดิ์กรรมการวีดีโอเปย์ประกาศบัตรฉบับให้เน้นออฟฟิศซอลบ่าวๆในตักเล็กมาตักกรามเริงเขย่าแม่นี่เริงก็จะดอกตักเลยสอเตอร์มันตีดอกตักปัจจุบันเนิบมันนักสมานธาตักวีตรเล็กอย่างงูใส่เราบ่าวๆในตรงกับทะเลโจตักตีด đã lưu tóc này đấy nên cho mình bà tôi vẽ hai đây đi bực láng khơi nơi không tắc tại ngọn chẳng mới tham mà dụng những cái vị trăm tắc mà nè anh ấy còn đang đo mạch đá ở vì râu chẳng mà vì lặng ngại châu tắc châu ấy vì chlon bên mà đang chẳng á thì drone vì những đọc thông hồ chênh đấu cứ vẽ mình rộ mê và đây mình đang thập mình bánh hà đang ngọt đi lệ tắc trăm tắc ở vì trăm tắc lên rồi nè nè tất thiệp lần tông ấy lịch tắc lịch ấy à hay cái lai nhân hộp ấy giống mình hay cái lai nhân cùi lên giống mình cứ lịch lịch à đã tập họ chưa prom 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 prap hai nơi ta mình chưa chút mẹ lịch lịch tắc à này dân tàu bọn đi đây bực lang cứ đi chặt hay nâng rẻ sợ smart đấy toàn bàn mạng mùi đấy chẳng mà mau cái đó nó cụp vô tao bàn mặt mùi thì ơi ông ôn ơi đừng chắp ấy thưa ấy nè sợ tật chưa ấy nhung ăn đi ăn ăn lôi định lừa tật các bạn ơi chia tao hello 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 vừa đó anh vừa đó ô tật lăng trù lăng chứ mà lăng thèm thì đấy tật ô เวลาไม่โฟนสะต้องรถบราบราเฮ้ยนี่ดิโนยมอยบอกมองตกนี่น้องมันครบเว้ยแน่ๆๆเออแล้วดึงเยอะเลยสิ
ខ្ញុំនិយាយបងនេះគឺភ្លើងបន្តកាន់បាត់ហើយបើសិនជាយើងអលីបើសិនជាយើងអារម្មណ៍យើងពេលនេះបើសិនជាអត់សូវឃ្លីនដាក់ចុះតែអាកំពុងឃ្លីនចេះអត់ចំណីអាហារទៀតដាក់ហ្នឹងចុះអំបិលហៅយូអូហៅយូអារម្មណ៍ចាំវិញនេះអត់ទុកយូរិចរិចអូរិចបានច្រើនច្រើនបាត់ទឹកអលីខ្ញុំរិចចេះទៅអូលីមកចេះអូចិត្តអេពីតិចហើយរួចហើយចាំដល់យើងសំមាត់នេះមកឃ្លៀនត្រីអើយត្រីសើបានហូបបាយផងយកមានគ្រប់វិធីទីខាងយើងនៅមានស្នាមញញឹមអត់ខ្មៅច្រើនប៉ុណ្្នឹងមិនឡើយអូសើមកស្រីងុយណាស់ងាញ់ណាស់បងប្អូននេះមីកាទៀវពេលព្រឹកណាវ៉ាតែឆងមានទឹកដល់ពេលរីងទៅអស់ទឹកលីងមែនអីយ៉ាជាតិណាស់អូនកោកជាតិនេះអូនតតិភាពយើងគឺបែបនេះទឹកចេះតឡើងមកបណ្ដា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 នៅអង្គុយត្រាំទឹកនេះតាគេអាចបានហូបបាយហូបទឹកអីទេប្រកមិញគឺហូបមីក្រកមកហូបមីដាក់ជាមួយតាំងហ៊ុនក៏នៅគ្នាហូបហើយអត់បានយកមកហូបយកអីមកហើយស្មាត់បបកគឺបបកមិនបានបរាជ័យដោយសារតែទឹកឡើងចង់បងឲ្យបងប្អូនថានេះជុំវិញគឺសឹកទឹកប្រៃនោះប្រៃប្រៃប្រៃហើយនេះទឹកបើសិនជាឯងបានឡើងពីបឹងមកប្រហែលណាត់ក្រោយតែបានយីស្ដីខ្ជូតខ្ជូតមិនតែយើងអត់អីហូបមកលើកនេះគឺឆាឡែងខ្លាំងឆាឡែងរហូតដល់អត់អីហូបក្រៀមពោះម្នាក់ម្នាក់ហើយយើងក៏គិតថានឹងរៀបចំទៅផ្ទះវិញមិនម៉ាក់ទៅទិញទាទិញអីកន្លែងភូមិហ្នឹងដាក់មកក្រាំងទៀតអីទៅបានហូបបាយផងបន្តែទទួលបានរភាពសត្វស្រ័យម្យ៉ាងភាសាទីនេះគឺដូចខ្ញុំថាដដែលមានប្រៃមានតក់មានបឹងអញ្ចឹងគឺទេសភាពចម្លែកសម្រាប់ខ្ញុំគឺស្រស់ស្អាតខ្ញុំមិនចាក់ទឹកកម្លែងតែនេះអាទៅខ្ញុំបាត់សព្រាមួយឥឡូវនេះគឺពួកខ្ញុំនឹងត្រូវរៀបដល់ឥឡូវពីបានត្រូវដល់កន្លែងបានត្រូវសោះនេះគេនេះខ្លះបែកណយថាបែកណយដែររៀនតាមគេតាមហើយមានរ៉មមិនដែររាក់មានរ៉មមិនបានខាងមកយប់ភ្លៀងផងអីផងដល់ពេលព្រឹកអត់មានបានត្រីទៀតត្រីអត់មានអារម្មណ៍ហើយមានអារម្មណ៍ណាទៅផ្ទះរួចអត់ទេយើងខ្ញុំសួរខោមានអារម្មណ៍មិនខោយើងចង់សួរថាអត់មានអារម្មណ៍យ៉ាងម៉េចដែរតែមានអារម្មណ៍គឺមានអារម្មណ៍គឺមានអារម្មណ៍មានអារម្មណ៍អូខ្ញុំតាទៅរនេះទៅរកាយមើលស្អែកជើងខ្ញុំសិនលេចដល់អើទៅយ៉ាងបងបងហេឡូចាំមានអារម្មណ៍មិនដែរមានអារម្មណ៍ថាខកចិត្តបន្តិចព្រោះទឹកឡើងបងប្អូនបាទបាទទឹកឡើងទៅយើងរត្រីអត់បានទេអញ្ចឹងឆ្លងថ្ងៃហ្នឹងគឺបានសម្រេចហើយបានត្រីតែម្ដងលើទៅផ្ទះវិញហ្នឹងហើយអញ្ចឹងចិត្តមានអារម្មណ៍បែបហ្នឹងដូចខ្ញុំមាញ់មានអារម្មណ៍ថាថ្លង់ទីមានអារម្មណ៍មិនដែរមានអារម្មណ៍ថាសប្បាយរីករាយតែបើវាទឹកឡើងមានអារម្មណ៍ខ្លាំងណាស់គឺដោយសារទឹកវាឡើងហើយក៏មានអារម្មណ៍សោកស្ដាយដែរដែលអត់បានត្រីពេលព្រឹកអញ្ចឹងអារម្មណ៍ទៅបែបហ្នឹងឯងបាទសាមញ្ញសាមញ្ញ
ôi rừng riệp chom mà na đã ăn đây đi rồi chơi sốt xoài mà tới không có mà ăn chứ bạn một ca chặt con bạn nó tiếng vĩnh rắc cắt sợ vĩnh ông mi ở rồng mù đấy đó lênh đai rồi ông rút chết anh video anh em camera off lên đó giờ này 50 la đi tao tụi mày nó chú về mình cũng lắc đạt tao nâng ơi tí mèn cái tí mèn gì chưa tha kiện nâu đúng không anh đối ta nâng kê nấy bắp tết chân vô tầm mùi rồi kẹt mấy cái tủ rồi mình ba rồi lai tầng ngon rồi đứa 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 bây giờ qua camera nó xây nó màu tòng tao phone nó hello hello tòng tao phone អបរសិយឥឡូវយើងចេញដំណើរចេញពីកន្លែងនោះហើយដំណើរទៅវិញទៅរកស៊ីទីនេះកន្លែងនេះគឺវាលនេះគឺបើតាមសន្តិភាពគឺទឹកលិចហ្មងពេលអាទឹកជន់ទឹកអីប្រាប់ទៅទឹកលិចហ្មងតាមនេះហើយនេះគឺជាសុភមង្គលមួយរបស់អ្នកបោះតង់ដែលបានក្រោកឡើងឃើញទឹកឃើញប្រៃព្រៃវៃវៃនៅជុំវិញខ្លួនពោវិញរយធម្មជាតិជាតិរយរយអយើងត្រូវឆ្លងទឹកទឹកនឹងមិនដឹងថាត្រឹមណាទេទឹកពេលយើងឆ្លងមកវាជ្រៅដែរហើយពេលយើងនេះទៅវិញទឹកវារៀងឡើងមកលិចលិចដឹងមកទៅអូយសម្រាប់ហ្នឹងមិនចាំដើរប្រៃហ្នឹងវាប្រាហ្នឹងយ៉ាហត់នឿយហត់នឿយដាច់ចិត្តពីចោកូនដាច់ចិត្តចោប្តីតន្ទិញពីនេះដល់នៅ3បាត់ប៉ះអត់ទៅទៅមុនទៅវើយអូ my god អែមតោះឥឡូវយើងទៀតទៅញ៉ាំដែរដាក់ច្រើនដាក់អាមកកន្លះ3លាក់ឌីធីមឡងទឹកផែនទៅសើប៉ុន្តែគាត់ទៅសើមេមានដល់ខ្ញុំប៉ុន្តែវាជាហោខមួយយើងដល់ទឹកអូឆ្លងមួយទៀតហើយតែអត់អីទេគឺមានស្ពានឆ្លងអូយខ្ជូតខ្ជូតមែនតើបងប្អូននេះជុំវិញមានរស្មីមានក្រៅមានទឹកដូចមិនអីបោះតង់សូឡូងាប់ចោលមានស្លឹកប្រក់ទៀតដាក់កាយដាក់អីមិនដាក់ទឹកចេះដាក់កាយទៅអាអត់ទៅហ្នឹងឯងហេឡូបងប្អូនឥឡូវចង់ទឹកហើយហើយនឹងមកលក់ទៀតណាកន្លែងនេះខ្នោចង់ហើយនេះទៀតមកកាត់អស់លិចលិចទូកការីការីឡើយទៅនិយាយទៅកាប់មកវ៉ាវចុំមិនសើវិញឡើយនេះអត់មានទឹកទេណោ
สัตว์ตักละหาดเอาหมอกขาวตีสมุกไว้อยู่ก่อนខ្ញុំដើរមុនមកមកមុនគេបងអូនគឺខ្ញុំមកដល់ផ្លូវនេះផ្លូវកវ៉ាត់ក្រោយភូមិជិតដល់ទេហើយយទៅដើរហ្នឹងគឺចម្ងាយប្រហែលជា4គីឡូដើររហូតមកអត់ឈប់ទេតាមវិចេញពីហ្នឹងមកដើររហូតមកឥឡូវពួកគាត់មិនដល់ណាហើយពួកគាត់ដើរមកក្រោយខ្ញុំយទៅខ្ញុំស្រោតខ្ញុំដើរប្រញាប់ព្រោះដឹងតែផ្លូវឆ្ងាយយើងត្រូវតែប្រញាប់ស្រោតនេះបងខ្ញុំឃើញរទេះគោរទេះកង់ឡានគោគេជុលស្មៅឥឡូវបងអូនមើលរទេះគោតិចទៅនេះអឺទេឆើរីអំចំមានទេឆើរីស្វាយនេះហើយមែនទេកង់ឡាវគឺទេឆើបងអូនគឺកម្រមានណាតែនៅទីនេះគឺមានកៅអនសាអើទៅទៅមកទេបងជិះដល់ទេហើយគឺមួយឆាកជីវិតគឺជោគជ័យញាក់តនបែបវីដេអូបងអូនចាំទស្សនាបន្តបន្តទៀតតោះបានទីហូបតែខ្ញុំបិទវីដេអូនេះនិយាយមែនព្រោះតើព្រឹកមកអត់មានបានហូបបាយហ្មងចាំហូបទីនេះចកាចន្ទីគេបងអូនចកាចន្ទីគេដើរទៅធ្វើមាសមួយថ្ងៃទៅនេះបិទបាយទៅដើរទៅទីធ្វើបំហត់នៅគាត់នៅនឹងខ្ទើយសាច់ដុំគឺមិនងាយហត់ទេខ្ញុំមកដែរចឹងទេខ្ញុំធ្លាប់ដើរប្រៃសហគមន៍បើតាមតលប់គប់ចេញទៅណាយណៃអូមួយថ្ងៃទៅងាកដើរអរយបាយម្នាក់មកកញ្ចប់កើតោះហើយឡើយបងអូនមកដល់ទៅទៅស្វាគមន៍ដល់ឆ្កែពីក្បាលវាប្រុសលេងហើយហើយទៅទៅស្វាគមន៍ដល់ទីនោះរកសុខបាលដល់ទីអូសមោទីបាយទៅបាយទីបាយទីចាំមើលបាយមានអត់ចាំមើលបងចាំពុតមើលបងនេះតើបានទីហូបដែរឬទេពួកយើងហូបនំសាននេះបងអូននំបញ្ចប់ហូបកាទៀវកាត់កាទៀវអីចឹងទៅណាដើម្បីត្រាប់ពោះបើមិនទាន់បានវាយទីវាយអីផងបាទនេះបងអូននំបញ្ចប់នោះតេញអ៊ីលុបផលបាទការហូបផលហើយនេះហូបវាយខ្លាំងមែនទេអ្នកលោកដល់ឡើងហើយក៏ពេញតែម្ដងនេះគឺជាកាទៀវកាត់អងគួរលោកកន្លែងមកយូរកាមេរ៉ាខ្ញុំនេះហើយខ្ញុំចំណាប់ណា2000គួរសមហ្នឹងនេះខ្លាំងហើយហ្នឹង3ទៀតហ្នឹងខ្ញុំបោះអោយហើយនេះទៅខោអត់ក៏ដែរប្រូសីឥឡូវគឺយើងមានទីហើយនេះនេះនិយាយទៅគឺយើងធ្វើទីឲ្យគាត់ធ្វើហើយខ្ញុំដូចជាទៅរកគូលក្រៃទៅរកអីដើម្បីយើងចំអិនខុកឃីងនៅទីនេះដឹងនៅណានោះផ្ទះសំបែងអ្នកស្រុកដឹងនៅណាលក្រៃនៅណាអីក្រោយផ្ទះប្រហែលជាមាននោះស្លឹកលក្រៃកន្លែងក្បែរត្រង់ជ្រូកស្លឹកក្រៃបានតែស្លឹកក្រៃគ្រប់គ្រាន់ហើយមិនចាំបាច់ដល់ដេញដល់អីទេបាទស្លឹកក្រៃហូឆាត្រឡប់ឆាត្រឡប់អបាមកទេទៀតគឺល្អព្រោះដូចជាមានរះប្រៅទៀតមានរះប្រៅហើយមានគោលក្រៃដាក់ទៅលក្ខណៈយើងឆាក្តៅប្រៅលក្រៃតិចហ្នឹងបងអូនទូចទូចទៀតតិចហ្នឹងទូចទូចទៀតមិនក្រើមគ្រឹងចាំមើលតាមហ្នឹងប៉ុណ្្នឹងណាទៅពីណាទៅញុំមែនអីក៏បានទៅពេលដែរទៅជុំចាំមានរត់ទួតែទៅតាមតាំងតាំងទៅទៀតហត់ទឹកលេងហត់ស្អីអីយ៉ូយស្រែថាប្លែកព្រឹកមិញថាយកផ្លង់ហ្នឹងទុកមួយឡែកព្រោះយើងធ្វើការកាប់ទីอ
ការធ្វើម្ហូបគឺជាការស្មុគស្មាញមួយត្រូវមានសមាធិក្នុងការធ្វើដាក់ត្រីនឹងមកដៃហើយហើយតិចតិចដាក់ត្រីមកវាយអូដៃញោមឡើយកៅអត់ឆ្លងHok ơi, tôi trong cao liền, cho họ cho anh ta.làm bằng mặt đóng hộp lại đóng hộp đàn ông con à bây giờ chúng ta mình bên nào ăn từ vài chín năng đi từ vài chín năng đi đấy là tăng lên đàn ông bao chế nên vừa đấy lúc đó